លោកស្រីរតអញ្ញានៃតុលាការប្រមត្តនអន្តរជាតិបានសន្យាពីនិតមើលសំណុំរឿងទំនាស់ដីធ្លីនៅក្នុងប្រទេសកម្ពុជាឲ្យបានមុនពេលលោកស្រីបញ្ចប់អាណត្តិនៅពាក់កណ្ដាលខែមិថុនាខាងមុខនេះក្រុមអ្នកតស៊ូមតិនិងពលរដ្ឋរងគ្រោះបានស្វាគមន៍ដំណឹងនេះបន្ទាប់ពីសំណុំរឿងរបស់ពួកគេបាននៅជាប់កាំងក្នុងតុលាការនេះតាំងពីចុងឆ្នាំ2019លោកម៉ែនកឹមសេងនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរដ្ឋធានីវ៉ាស៊ីនតោនដូចតទៅ សំណុំរឿងពាក់ព័ន្ធនឹងចំនួនដីធ្លីដែលពលរដ្ឋរងគ្រោះកម្ពុជាបានប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC កាលពីជាង6ឆ្នាំមុនទទួលបានក្តីសង្ឃឹមឡើងវិញនៅពេលដែលរដ្ឋអាជ្ញានៃតុលាការអន្តរជាតិនេះបានប្រកាសជាសាធារណៈថាកំពុងពិនិត្យមើលហើយនឹងសម្រេចចិត្តក្នុងពេលដ៏ឆាប់ខាងមុខនេះលោកស្រីហ្វាទូបេនស៊ូដារដ្ឋអាជ្ញានៃតុលាការព្រហ្មទណ្ឌអន្តរជាតិ បានថ្លែងថាមានបញ្ហាជាច្រើនដែលលោកស្រីត្រូវសម្រេចឆ្លើយតបនិងដាក់បណ្ដឹងភាគីនៅមុនពេលលោកស្រីបញ្ចប់អាណត្តិនៅថ្ងៃទី 15 ខែមិថុនាដែលក្នុងនោះមានបញ្ហាប្រទេសកម្ពុជាផងដែរលោកស្រីបានសូដាបានថ្លែងនៅក្នុងកិច្ចប្រជុំមួយដែលរៀបចំដោយវិទ្យាស្ថានកិច្ចការអឺរ៉ុបនិងអន្តរជាតិកាលពីថ្ងៃទី 17 ខែកុម្ភៈថាយើងមានបញ្ហាដែលកំពុងដោះស្រាយនៅពេលបច្ចុប្បន្ននេះពាក់ព័ន្ធនឹងប្រទេសកម្ពុជាគឺបញ្ហារឹបអូសយកដីធ្លីយើងកំពុងពិនិត្យមើលសំណុំរឿងនេះហើយនឹងឆ្លើយតបនឹងបញ្ហានេះអ្នកជំនាញអង្គការសហប្រជាជាតិនិងអង្គការអន្តរជាតិចំនួន 61 ដែលមកពីជុំវិញពិភពលោកដែលក្នុងនោះមានអ្នកតំណាងអាស៊ានដើម្បីសិទ្ធិមនុស្ស វេទិកាអាស៊ីដើម្បីសិទ្ធិមនុស្សនិងការអភិវឌ្ឍនិងអង្គការសកម្មភាពឃ្លាំមើលសិទ្ធិស្ត្រីអាស៊ីប៉ាស៊ីហ្វិកបានចាត់ទុកការប្រកាសរបស់លោកស្រីប៊ិនស៊ូដាថាជាដំណឹងគួរឲ្យស្វាគមន៍និងគាំទ្រការសម្រេចចិត្តនេះនៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី 16 ខែមីនាអង្គការនិងអ្នកតស៊ូមតិទាំងនេះបានចាត់ទុកថាចំណាត់ការរបស់តុលាការអន្តរជាតិនេះ នឹងបញ្ឈប់សកម្មភាពឆក់ប្លន់ដីធ្លីប្រជាពលរដ្ឋក្រីក្រនិងការពារបរិស្ថានធម្មជាតិបានសេចក្តីថ្លែងការណ៍នោះបន្ថែមថាការចាត់ការសំណុំរឿងស្តីពីស្ថានភាពកម្ពុជានិងបញ្ជូនសារដល់សំខាន់មួយដល់អ្នកចង់ប្រព្រឹត្តល្មើសនានានៅទូទាំងពិភពលោកថាក្នុងករណីធ្ងន់ធ្ងរបំផុតគឺឧក្រិដ្ឋកម្មពាក់ព័ន្ធនឹងការឆក់ប្លន់ដីធ្លីអាចស្មើនឹងឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិ អ្នកនយោបាយនិងអ្នកជំនួញត្រូវតែគិតឡើងវិញនឹងការប្រព្រឹត្តរបស់ពួកគេដែលបង្កការខូចខាតធ្ងន់ធ្ងរដល់មនុស្សជាតិនិងធ្វើឲ្យខូចបរិស្ថានកាលពីឆ្នាំ2014មេធាវីអង់គ្លេសម្នាក់គឺលោករីឆាតរ៉ូជើដែលជាដៃគូរបស់ក្រុមហ៊ុនច្បាប់ Global Diligence បានដំណាងឲ្យពលរដ្ឋរងគ្រោះកម្ពុជាជាច្រើនហើយបានដាក់ពាក្យបណ្ដឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិដែលបានស្នើរដ្ឋអាជ្ញានៃតុលាការនេះ ឲ្យសើបង្កេតការជំលាស់ពលរដ្ឋនិងការបណ្ដឹងចែងពីលំនៅឋានដែលមានលក្ខណៈជាប្រព័ន្ធនិងយ៉ាងទូលំទូលាយដែលបណ្ដាលមកពីការរំលោភបំពានដីធ្លីនៅក្នុងប្រទេសកម្ពុជាក្រុមហ៊ុនច្បាប់អន្តរជាតិ Is unique and important is because it deals with protection of land rights. And in Cambodia, like in many countries, ហេតុផលដែលសំណុំរឿងនេះមានសារៈសំខាន់ពីព្រោះវាប៉ះពាល់ដល់សិទ្ធិដីធ្លីនៅក្នុងប្រទេសកម្ពុជាក៏ដូចនៅប្រទេសដទៃទៀតដែរគឺក្រុមអ្នកកាន់អំណាចរឹបអូសយកដីដើម្បីធ្វើមានបានពួកគេបានបណ្ដេញពលរដ្ឋដោយហិង្សា ពួកគេបានប្រព្រឹត្តបទល្មើសជាច្រើនផ្សេងទៀតដែលមានដូចជាការចាប់ពលរដ្ឋដាក់គុកនិងសម្លាប់អ្នកការពារបរិស្ថាននៅពេលណាដែលពួកគេចាប់បានដីហើយពួកគេតែងតែបំផ្លាញបរិស្ថានពួកគេកាប់ដើមឈើកាប់ឆ្កាដីធ្លីរុករករ៉ែនិងបំផ្លាញភូមិទាំងនេះគឺជាការបង្កឲ្យមានការបំផ្លាញបរិស្ថានដំណើរការដាក់ពាក្យបណ្ដឹងលើបញ្ហាដីធ្លីនៅតុលាការព្រហ្មទណ្ឌអន្តរជាតិ គឺមាន 3 វគ្គគឺការពិនិត្យបឋមការស៊ើបអង្កេតនិងការកាត់ក្តីនេះបើតាមការពន្យល់របស់លោក Richard Rogers
សំណុំរឿងរបស់កម្ពុជាគឺស្ថិតនៅក្នុងវគ្គទី1នៅឡើយប៉ុន្តែបានឆ្លងកាត់ផុតដំណាក់ការផ្ទៀងផ្ទាត់ហើយដល់ពេលដែលរដ្ឋអាជ្ញាត្រូវសម្រេចថាត្រូវចរចាចោលឬបញ្ជូនទៅដំណាក់ការចុងក្រោយនៃវគ្គទី1គឺការស្នើសុំជាផ្លូវការឲ្យចាប់ផ្ដើមបើកការស៊ើបអង្កេត This prosecutor leaves in June. She has promised that she will make a decision one way or the other about whether this case. Look, say, break at Yanni, Nugman Chop Kang here, Nukai Mituna. Hi, look, say, man son Yata, Nung some ratchet, lose some nom rungi, ta, throw one tall, throw them that cow chong crowy, Naka pinned but Tom, Ru Yang na. ក្រោយពីនោះគឺដល់វេនរដ្ឋអាជ្ញាបន្ទាប់ធ្វើសំណើជាផ្លូវការដើម្បីបើកការស៊ើបអង្កេតពេញលិញហើយយើងមានជំនឿទាំងស្រុងថាលោកសេងនឹងសម្រេចចិត្តដូចនោះតុលាការ ICC ដែលមានមូលដ្ឋាននៅក្នុងទីក្រុងឡាអេប្រទេសហូឡង់ត្រូវបានគ្រប់គ្រងដោយអង្គការសហប្រជាជាតិតុលាការនេះភាគច្រើនសម្រេចក្តីតែលើសំណុំរឿងទាក់ទងនឹងឧក្រិដ្ឋកម្មប្រល័យពូជសាសន៍និងឧក្រិដ្ឋកម្មសង្គ្រាមប៉ុណ្ណោះ ចាប់តាំងពីត្រូវបានបង្កើតឡើងកាលពីខែកក្កដាឆ្នាំ2002ប៉ុន្តែក្រោយពីមានការតស៊ូមតិយ៉ាងខ្លាំងក្លាពីសកម្មជនដីធ្លីនានានៅទូទាំងពិភពលោកមកតុលាការនេះបានចាត់ទុកថាការបំផ្លិចបំផ្លាញបរិស្ថាននិងការរំលោភបំពានដីធ្លីក៏អាចធ្វើឲ្យរដ្ឋាភិបាលនិងបុគ្គលពាក់ព័ន្ធត្រូវទទួលទោសពីបទឧក្រិដ្ឋកម្មប្រឆាំងនិងមនុស្សជាតិផងដែរ នៅក្នុងប្រទេសកម្ពុជាមានប្រជាពលរដ្ឋប្រមាណ81,000នាក់បានរងផលប៉ះពាល់យ៉ាងអាក្រក់ដោយសារចំនួនដីធ្លីដោយប្រជាពលរដ្ឋជាច្រើនម្នាក់ត្រូវបានបង្ខំឲ្យចាកចេញពីដីធ្លីនិងផ្ទះសម្បែងរបស់ពួកគេហើយត្រូវរស់នៅក្នុងភាពក្រីក្រនេះបើតាមការចងក្រងរបស់ក្រុមអង្គការសិទ្ធិមនុស្សលោករីឆាតរ៉ូជើបន្ថែមថាឱកាសដែលពលរដ្ឋទាំងនេះទទួលបានយុត្តិធម៌ក្នុងប្រព័ន្ធតុលាការកម្ពុជាគឺមិនមានទេ The court in Cambodia are not independent in impartial. Often times they are used as tools of repression. ក៏ជាដើមម្ដងមួយដែរក្នុងម្ដងទៅតុលាការព្រំប្រទានអន្តរជាតិនេះដោយសារពួកគេមានទំនាស់ដល់រ៉ាំរ៉ៃជាមួយនឹងក្រុមហ៊ុនរបស់ក្រុមគ្រួសារអ្នកមានអំណាចក្នុងរដ្ឋាភិបាលកម្ពុជាលោកស្ញួនញឿនតំណាងសហគមន៍លោកពីងបានបង្ហាញក្តីរំពឹងលើយន្តការអន្តរជាតិនេះ ខ្ញុំសង្ឃឹមថាតុលាការអន្តរជាតិនិងស្វែងរកយុត្តិធម៌ជូនប្រជាពលរដ្ឋខ្ញុំដែលរងគ្រោះដែលបានរដ្ឋាភិបាលយកដីពួកខ្ញុំទៅសម្បត្តិឲ្យក្រុមហ៊ុនចិននឹងលោកស្ញួនញឿនបានរៀបរាប់ថាទំនាស់ដែលមានពលរដ្ឋជាមួយនឹងក្រុមហ៊ុន KDC របស់លោកស្រីជាខេងភរិយាលោកស៊ុយសែមរដ្ឋមន្ត្រីក្រសួងរៃនិងធម្មពលបានធ្វើឲ្យប៉ះពាល់ដល់ជីវភាពរបស់ពលរដ្ឋលោកបានត្អូញត្អែរថា ពេលពលរដ្ឋប្តឹងទៅអាជ្ញាធរនិងតុលាការគឺសំណុំរឿងត្រូវផ្អឹបទុកប៉ុន្តែពេលដែលខាងក្រុមហ៊ុនប្តឹងគឺពួកគាត់ត្រូវតុលាការកោះហៅនិងកាត់ក្តីដាក់ទោសពលរដ្ឋឲ្យជាប់គុកនិងពិន័យជាប្រាក់ជាច្រើនរីឯពេលតវ៉ាត្រូវអាជ្ញាធរបង្ក្រាបយ៉ាងធ្ងន់ធ្ងរពួកខ្ញុំនឹងទីត្រូវទៅចោលប្លង់នេះគេមកចាប់លីរុករយនេះបាទបាត់ផ្លូវមកចាប់ពួកខ្ញុំដូចពួកខ្ញុំនឹងចោល លោកដៃក្រុមហ៊ុនចឹងបាទនេះហើយជាអ្នកដែលតស៊ូអ្នកដែលការពារដៃធ្លីខ្លួនឯងត្រូវបានសម្លាប់តកិច្ចចាប់ដាក់គុកនឹងតុលាការនឹងចាត់ប្រកាន់ថាជាគ្រប់រឿងទាំងអស់មកដល់ពេលនេះគឺមិនមានដំណោះស្រាយជូនពួកខ្ញុំទេបច្ចុប្បន្ននេះការរំលោភសិទ្ធិដៃធ្លីពលរដ្ឋនៅតែបន្តបើទោះបីជាចំនួនបានថយចុះក៏ដោយនេះបើតាមរបាយការណ៍សិទ្ធិមនុស្សឆ្នាំ 2020 របស់ក្រសួងការបរទេសសហរដ្ឋអាមេរិកដែលទើបតែចេញផ្សាយនៅថ្ងៃទី 30 ខែមីនាក្រសួងការបរទេសសហរដ្ឋអាមេរិកបញ្ជូនរបាយការណ៍ប្រចាំឆ្នាំស្តីពីបញ្ហាសិទ្ធិមនុស្សរបស់ប្រទេសទាំងអស់ក្នុងពិភពលោកដែលទទួលជំនួយរបស់សហរដ្ឋអាមេរិកជូនសភាសហរដ្ឋអាមេរិកដែលជាការតម្រូវតាមផ្លូវច្បាប់
ក្នុងនោះមានការបណ្ដឹងចេញដើម្បីគម្រោងអភិវឌ្ឍក្នុងតំបន់ទីក្រុងជារឿយៗជននោះគម្រាមកំហែងប្រើប្រាស់ច្បាប់ឬការបណ្ដឹងដើម្បីបំផិតបំភ័យពលរដ្ឋក្រីក្រនិងអ្នកងាយរងគ្រោះឲ្យលុបដីក្រោមតម្លៃទីផ្សារប៉ុន្តែរដ្ឋាភិបាលកម្ពុជាបានបដិសេធការរកឃើញនានានៅក្នុងរបាយការណ៍របស់ក្រសួងការបរទេសសហរដ្ឋអាមេរិកលោកជិនម៉ាលីនអនុប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានបញ្ជាក់ប្រាប់ VOA ថាកម្ព
ដែលបង្ហាញថាមានភស្តុតាងកាន់តែច្រើនដែលបង្ហាញថាការស្វែងរកប្រភពនៃវីរុសនេះគួរធ្វើនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ផងដែរក្រៅពីប្រទេសចិននោះលោកសំបោភីដឺរាយការណ៍អំពីរឿងនេះពីទីក្រុងកូឡាឡាំពួរនៃប្រទេសម៉ាឡេស៊ីលោកឈឹមសុមេតជួនសេចក្តីប្រាយសម្រួលដោយតទៅអ្នកវិទ្យាសាស្ត្រដែលស្វែងរកប្រភពនៃវីរុសកូរ៉ូណា ដែលនាំឲ្យកើតជំងឺកូវីដ-19 និងដំរីសម្រាប់បង្ការជំងឺរាតត្បាតផ្សេងទៀតក្នុងពេលខាងមុខបាននិយាយថាមានភស្តុតាងកាន់តែច្រើនដែលបង្ហាញថាការស្វែងរកប្រភពនៃវីរុសនេះគួរធ្វើនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ផងដែរក្រៅពីប្រទេសចិនតាំងពីពេលផ្ទុះឡើងដំបូងនៃជំងឺកូវីដ-19នៅក្នុងទីក្រុងវូហានប្រទេសចិនដែលធ្វើឲ្យពិភពលោកចាប់អារម្មណ៍ ការពីខែធ្នូឆ្នាំ2019មកអ្នកស្រាវជ្រាវនានាដែលបានស្វែងរកប្រភពនៃវីរុសដែលនាំឲ្យកើតជំងឺនេះបានផ្ដោតតែលើប្រទេសចិនវីរុសដែលមានអំបូរជិត នៅភាគខាងត្បូងនៃប្រទេសចិនប៉ុន្តែការសិក្សាស្រាវជ្រាវការពីពេលថ្មីថ្មីនេះបានរកឃើញថាវីរុសបន្ថែមទៀតនៅក្នុងប្រទេសថៃនិងប្រទេសកម្ពុជាវីរុសទាំងនេះស្ទើរតែស្រដៀងទៅនឹងវីរុសដែលគេរកឃើញនៅក្នុងខេត្តយុណានក្រុមអ្នកវីរុសសាស្ត្ររបស់អង្គការសុខភាពពិភពលោកហ៊ូដែលបានធ្វើបេសកកម្មទៅកាន់ទីក្រុងវូហានកាលពីពេលថ្មីថ្មីនេះ ដើម្បីរកប្រភពនៃជំងឺកូវីដ-19ក៏បាននិយាយផងដែរថាដំណាក់កាលបន្ទាប់នៃការស្វែងរកប្រភពវីរុសនេះគួរបញ្ចូលតំបន់អាស៊ីអាគ្នេយ៍ផងដែរដំបូងមានរបស់ពួកគេគឺថាត្រូវតាមដានសត្វប្រចៀវសត្វប្រចៀវប្រភេទខ្លះគឺមានផ្ទុកអំបូវីរុសកូរ៉ូណានិងដែលអាចជាប្រភពនៃវីរុសជំងឺកូវីដ-19អ្នកវិទ្យាសាស្ត្រនានាបានកំណត់រួចមកហើយ នៅវីរុសកូរ៉ូណាដែលតាក់ទងនឹងជំងឺសាស្ត្រចំនួនជាង100%នៅក្នុងសត្វប្រជាវនៅទូទាំងប្រទេសចិននេះបើតាមការបញ្ជាក់របស់លោកភីធើដាសហ្សាក់ដែលជាអ្នកវីរុសសាស្ត្រដែលបានចូលរួមនៅក្នុងបេសកកម្មស្វែងរកប្រភពវីរុសជំងឺកូវីដ-19របស់អង្គការហ៊ូលោកបានប្រាប់វីអូអេថាយើងមិនបានធ្វើការ ឲ្យបានគ្រប់គ្រាន់នៅឡើយទេនៅក្នុងប្រទេសមានបាលាវនិងប្រទេសវៀតណាមដើម្បីអាចនិយាយបានថាមិនមានវីរុសបែបនេះច្រើនទៀតនៅក្នុងប្រទេសទាំងនោះលោកបញ្ជាក់ដូចនេះថានៅពេលដែលអ្នកមើលលើផែនទីរកកន្លែងដែលសត្វប្រជាមានផ្ទុកវីរុសទាំងនេះរស់នៅអ្នកចាប់ផ្ដើមដឹងថាប្រទេសទាំងនោះ ដែលស្ថិតនៅផ្នែកខាងត្បូងប្រទេសចិនមានប្រជាវជាច្រើនប្រភេទជាងនេះទៀតនិងអាចមានវីរុសច្រើនប្រភេទជាងនេះទៀតដូច្នេះប្រភពនៃវីរុសជំងឺកូវីដ-19ប្រហែលជាកើតឡើងនៅក្នុងខេត្តយុណានប៉ុន្តែបើតាមគំនិតខ្ញុំយើងចាំបាច់ត្រូវមើលទៅលើប្រទេសមីនម៉ាលាវវៀតណាមនិងប្រទេសផ្សេងទៀតនៅភាគខាងត្បូងក្នុងតំបន់អាស៊ីអាគ្នេយ៍ផងដែរ ប្រទេសចិនបានបដិសេធមិនព្រមប្រគល់ទិន្នន័យដើមរបស់អ្នកជំងឺកូវីដ-19ដំបូងៗមួយចំនួនលោកដាសហ្សាក់បាននិយាយថាសូម្បីតែដូច្នេះក៏ដោយក៏អ្នកវិទ្យាសាស្ត្រចិន
ដែលមានលក្ខណៈជាងកាលសភាគរយដូចទៅនឹងវីរុសជំងឺកូវីដ-19នៅក្នុងសត្វពង្រូលនៅឧបទ្វីបម៉ាឡេស៊ីសត្វពង្រូលនេះអាចជាសត្វដែលចម្លងវីរុសជំងឺកូវីដ-19នេះពីប្រជាទៅមនុស្សសត្វពង្រូលនេះត្រូវគេប្រមាញ់រកដោយសារតែសកលនឹងសត្វរបស់វានឹងត្រូវបានគេរត់ពន្ធពីតំបន់អាស៊ីអាគ្នេយ៍ទៅភាគខាងត្បូងនៃប្រទេសចិនប៉ុន្មានខែក្រោយមកអ្នកវិទ្យាសាស្ត្របានរកឃើញវីរុសមួយចំនួនទៀតស្រដៀងទៅនឹងវីរុសជំងឺកូ
ដែលគេប្រមូលបានពីប្រទេសកម្ពុជានឹងត្រូវបានសម្ងួតកាលពីជាង1ទសវត្សមុនពួកគេបានបញ្ជាក់នៅក្នុងរបាយការណ៍របស់ពួកគេថាការរកឃើញនេះបង្ហាញថាវីរុសដែលពាក់ព័ន្ធនឹងជំងឺកូវីដ-19 មាននៅក្នុងភូមិសាស្ត្រធំជាងភូមិសាស្ត្រដែលគេយល់ឃើញពីមុនច្រើននិងនាំឲ្យមានការយល់ឃើញថា តំបន់អាស៊ីអាគ្នេយ៍គឺជាតំបន់សំខាន់មួយសម្រាប់ពិចារណានៅក្នុងការបន្តស្វែងរកប្រភពនៃជំងឺកូវីដ-19 ការពិខែកុម្ភៈអ្នកវិទ្យាសាស្ត្រនៅក្នុងប្រទេសថៃក៏បានរកឃើញផងដែរនៅវីរុសដែលដូចខ្លាំងទៅនឹងវីរុសជំងឺកូវីដ-19នៅក្នុងវងសត្វប្រចៀវដែលស្ថិតនៅមិនឆ្ងាយប៉ុន្មានពីទីក្រុងបាងកកនិងបានរកឃើញអតិកោដែលអាចបង្ការ វីរុសជំងឺកូវីដ-19បាននៅក្នុងខ្លួនសត្វពង្រូលរឹបពន់មួយក្បាលដែលអាចញាត់ធូលមូលដ្ឋានរឹបអូសបាននៅក្នុងភាគខាងត្បូងប្រទេសថៃជិតប្រទេសម៉ាឡេស៊ីអ្នកស្រីសុផាផនបាជារ៉ាភ្លូសាឌីដែលជាអ្នកវីរុសសាស្ត្រនៅក្នុងមជ្ឈមណ្ឌលវិទ្យាសាស្ត្រសុខាភិបាលជំងឺឆ្លងកាកបាទក្រហមថៃនៃសាកលវិទ្យាល័យជុលឡាលង្កននៅក្នុងទីក្រុងបាងកក ដែលបានចូលរួមនៅក្នុងការសិក្សាស្រាវជ្រាវចុងក្រោយបង្អស់បានហៅការរកឃើញនេះថាមានសារៈសំខាន់សម្រាប់ការស្វែងរកប្រភពនៃជំងឺកូវីដ-19អ្នកស្រីបាននិយាយថាការស្វែងរកប្រភពទាំងនោះអាចឈានទៅដល់ការរកឃើញទីតាំងសត្វប្រចៀវដែលផ្ទុកអំបូវីរុសស្រដៀងនឹងវីរុសជំងឺកូវីដ-19អ្នកស្រីបានប្រាប់ VOA ថាប្រសិនបើយើងរកឃើញវីរុស ដែលតាក់ទិននឹងវីរុសជំងឺកូវីដ-19នៅក្នុងសត្វប្រចៀវនៅប្រទេសចិនហើយប្រសិនបើអ្នករកឃើញប្រជាប្រភេទនេះដែរនៅក្នុងប្រទេសផ្សេងទៀតនោះមានន័យថាគេអាចរកឃើញវីរុសនេះនៅក្នុងប្រទេសទាំងនោះផងដែរដើម្បីបង្រួមបន្ថែមទៀតលើការស្វែងរកប្រភពនៃជំងឺកូវីដ-19អ្នកស្វែងរកប្រភពវីរុសនេះកំពុងស្វែងរកវីរុសដែលស្រដៀងខ្លាំងបំផុត ជាង90%នៃប្រភេទវីរុសដែលបានរកឃើញនៅក្នុងខេត្តយុណានប្រទេសចិនកាលពីឆ្នាំមុនប្រភេទវីរុសដែលបានរកឃើញនៅក្នុងប្រទេសថៃនិងប្រទេសកម្ពុជាមានលក្ខណៈស្រដៀងទៅនឹងវីរុសជំងឺកូវីដ-19ប្រហែលពី96ទៅ93%ប៉ុន្តែដោយសារតែប្រជាមានច្រើនប្រភេទនិងមានចំនួនច្រើននៅក្នុងតំបន់អាស៊ីអាគ្នេយ៍ ក្រុមអ្នកស្រាវជ្រាវដែលបានរកឃើញវីរុសអំបូវីរុសកូវីដ-19នៅក្នុងប្រទេសថៃបាននិយាយថាតំបន់អាស៊ីអាគ្នេយ៍ប្រហែលទំនងជាកន្លែងសម្បូរវីរុសដូចនេះជាងប្រទេសចិននិងជាតំបន់ដែលគួរបន្ថែមការយកចិត្តទុកដាក់លោកឈីវ៉ាតាន់ដែលជាអ្នកស្រាវជ្រាវជាន់ខ្ពស់នៅមហាវិទ្យាល័យវិចសាឌូកនៃសាកលវិទ្យាល័យជាតិសិង្ហបុរីNational University of Singapore និង សមាជិកម្នាក់ទៀតនៃក្រុមសាវជ្រាវនេះបាននិយាយថាការស្វែងរកប្រភពនៃវីរុសជំងឺកូវីដ-19គួរធ្វើទៅលើសត្វប្រចៀវនៅក្នុងតំបន់អាស៊ីអាគ្នេយ៍និងអាចទៅលើសត្វផ្សេងទៀតដែលចម្លងវីរុសនេះផងដែរលោកបានប្រាប់វីអូអេថាប្រភេទវីរុសដែលគេបានរកឃើញនៅក្នុងប្រទេសថៃនិងប្រទេសកម្ពុជាអាចជាវីរុសដើមនៃវីរុសជំងឺកូវីដ-19ឬក៏ជាវីរុស ដែលគៀកនឹងនេះការស្វែងរកប្រភពនៃវីរុសជំងឺកូវីដ-19 បានចាប់ផ្ដើមរួចហើយ
Lok Dazak, Pretend Onkas upon a pip, Eco Sukopip, Eco Health Alliance, Diet Onkam and Rope Prakumrai, Robust Rot Amrik, Project Pachanaka Kumrikum High, Nature Mu, Lit Lang near Damien Propopisat, Band Majetta, Kurum Robot Lok, Tip the Chap Ram, Tam Dan Rope Singer. Neighbors to Muko with up and wound, Neknon Saprajil, Neknon Pate Liu, Myanmar, Neng Pate Vietnam, the Sutai Chipate Min from Dan Chop Neng Pate Chen. Poke, Ban Twerkaka, Sutnikin that Captain Nungberis Coronan in Neknon Pate Thai, Neng Pate Malaysia, or Yapil from Manchinam High. Doten Neng Nabijasa, Neknon Pate Tangu, Neng Nekon Line Saint Dai. Secondary and come. Robot Lokita, Rotapi Bajan, Bangkan, Katam Dan Roper Pup, Neverisco with Dapper Boon, Ninka Twit Test, Le Katsitan Sapri, Nimsa Duk Sapri Ninir, Nepikan Tumpetition, Lok Dal Rotapi Bajan, Ban Joprom Chipman on San Kalomo, Nikon Katu Luchine, Lokos and Kum Data, Actu Kajimu Pupuli, Knomultan, Dumbai Twit Test. លើសัตว์ដែលពួកគេបានជួយសង្គ្រោះពីពួកអ្នកជួញដូរសត្វព្រៃខុសច្បាប់ដែលឆ្លងកាត់ព្រំដែនទាំងនោះលោកដាហ្សាក់មិនរំពឹងថានឹងទទួលបានចម្លើយណាមួយក្នុងពេលឆាប់ៗនេះទេតែទិននឹងប្រភពរបស់វីរុសជំងឺកូវីដ-19 នឹងថានិវិជ្ជាសាស្ត្រនៅតែមិនទាន់ដឹងច្បាស់អំពីប្រភពនៃវីរុសជំងឺអ៊ីបូឡាបន្តពីគេបានរកឃើញវាដំបូងនៅក្នុងទ្វីបអាហ្វ្រិកកាលពីជាង4ទសវត្សមុនការស្វែងរកចម្លើយទាំងនេះគឺហួសពីការសិក្សាស្រាវជ្រាវបែបទ្រឹស្ដីតែទៀតតាមរយៈការតាមដានរោគប្រភពនៃវីរុសជំងឺកូវីដ-19 ពីសັດនឹងជ្រោដែលអាចបណ្ដាលឲ្យផ្ទុះឡើងនៃជំងឺរាតត្បាតណាមួយទៀតនៅពេលខាងមុខដែលអាចឲ្យពួកគេបង្កើតបានមុនពេលដែលវីរុសនេះផ្ទុះឡើងលោកដាហ្សាក់បានបញ្ជាក់ដូចនេះថាវាស្ដៀងទៅនឹងការបង្អាក់ក្រុមភារវៈជនដូចនេះដែរនៅពេលដែលអ្នកឬពាកចរចាមអារម្មណ៍អំពីការវាយប្រហារភារវៈកម្មលោកអ្នក មិនបានរងចាំអមមានការវាយប្រហារកើតឡើងនោះទេគឺលោកអ្នករកមធ្យោបាយបង្អាក់បណ្ដាញនោះនេះគឺជាអ្វីដែលយើងចាំបាច់ត្រូវធ្វើចំពោះជំងឺឆ្លងរាតត្បាតនានា ជនភៀសខ្លួនរ៉ូហីងយ៉ារាប់ពាន់នាក់ដែលរស់នៅក្នុងជំរំបណ្ដាអាសន្ននៅក្នុងតំបន់ខាស្មៀរនិងចាមូនៅភៀសពីយប់នៃប្រទេសឥណ្ឌា មានការភ័យខ្លាចថាពួកគេនឹងត្រូវចាប់បញ្ជូនត្រឡប់ទៅប្រទេសមីយ៉ាន់ម៉ាវិញលោកស៊ូបេដានៃ VOA ផ្សាយជា ភាសា Urdu បានទៅជំរំរបស់អ្នកទាំងនោះនៅតំបន់បាធីនឌីណាវ៉ាល់ហើយពួកគេនិយាយថាពួកគេបានរត់គេចពីការរំលោភបំពានិងមិនចង់ត្រឡប់ទៅវិញនោះទេអ្នកនាងស្រីលក្ខណាជួនសេចក្តីប្រាយសម្រួលដូចតទៅ ជនភៀសខ្លួនរ៉ូហីងយ៉ាជាង5000នាក់ដែលបានរត់គេចពីអំពើហិង្សានៅមីយ៉ាន់ម៉ាកំពុងចាត់ទុកជំរំបណ្ដោះអាសន្ននេះជាផ្ទះរបស់ពួកគេ លោកមហាម៉ាត់អាហ្វ្រីហ្វជនភៀសខ្លួនរ៉ូហីងយ៉ាមួយរូបថ្លែងថាយើងបានឃើញព័ត៌មានថាយើងនឹងត្រូវគេចាប់បញ្ជូនចេញពីទីនេះប៉ុន្តែមិនទាន់មានអ្នកណាមកប្រាប់យើងឲ្យចាកចេញនៅឡើយទេសកម្មជនបាននិយាយថាអ្នកជាតិនិយមហិណ្ឌូនៅក្នុងប្រទេសឥណ្ឌាខ្លាចជនរ៉ូហីងយ៉ាដោយបានហៅពួកគេថាជាហានិភ័យផ្នែកសន្តិសុខនៅក្នុងតំបន់មួយដែលជាព្រំដែនរវាងប៉ាគីស្ថាននិងតំបន់មូស្លីមនៅឥណ្ឌាជាច្រើនផ្សេ
ដែលគេចមូអូស្គីឡូខេសិនគាត់លេខការិកបោះទីក្រៅពីនៅក្បែរព្រំដែនតំបន់នេះមានប្រជាជនមកពីកន្លែងផ្សេងៗគ្នាខ្ញុំយល់ថាវត្តមានរបស់ពួកគេនៅតំបន់ចាមូជាក្របបែកកំណត់ម៉ោងមួយដែលអាចផ្ទុះបានគ្រប់ពេលដូច្នេះពួកគេត្រូវតែបណ្ដឹងចេញពីតំបន់ចាមូជាពិសេសគឺកន្លែងនេះតែម្ដង កាលពីដើមខែមីនាប៉ូលីសឥណ្ឌាបានឃាត់ខ្លួនជនរ៉ូហីញ៉ាជាង150នាក់មកពីតំបន់នេះដើម្បីធ្វើបាតុភូតបានទៅមីយ៉ាន់ម៉ាវិញដែលជាកន្លែងដែលពួកគេព្រួយបារម្ភថាពួកគេនឹងក្លាយជាគោលដៅនៃអំពើហិង្សាកាន់តែខ្លាំងពីយោធាមីយ៉ាន់ម៉ាលោកម៉ាស្តាអាម៉ាត់ដែលជាជនភៀសខ្លួនរ៉ូហីញ៉ាមួយរូបទៀតថ្លែងថា
អូស្គីលប្រហមរកុយអ៊ុំមេតនីអាចាយយើងមិនរំពឹងថានឹងទទួលបានអ្វីល្អពីពួកគេនោះទេដោយសារតែពួកគេបានសម្លាប់ឪពុកម្ដាយនិងបងប្អូនប្រុសស្រីរបស់យើងពួកគេពង្រត់កូនៗរបស់យើងពួកគេបានប្រព្រឹត្តអំពើប្រល័យពូជសាសន៍លើជនជាតិរ៉ូហីងយ៉ាដែលមិនធ្លាប់កើតមានក្នុងប្រវត្តិសាស្ត្រពិភពលោក អ្នកតាមដានស្ថានភាពបានប៉ាន់ស្មានថាមានជនភៀសខ្លួនរ៉ូហីងយ៉ាប្រមាណ400,000នាក់កំពុងរស់នៅក្នុងប្រទេសឥណ្ឌាអង្គការសិទ្ធិមនុស្សបានអំពាវនាវដល់រដ្ឋាភិបាលឥណ្ឌាឲ្យផ្អាកការចាប់បញ្ជូនពួកគេត្រឡប់ទៅវិញនិងការពារអ្នកដែលត្រូវការជំរុះភៀសខ្លួន